ចានិងខ្ញុំសុខៀងសូមជម្រាបសួរទៅដល់ប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីដែលកំពុងទទួលស្នានៅព័ត៌មានពេលថ្ងៃត្រង់របស់ស្ថានីយ៍ទូរទស្សន៍ CNC នៅកិច្ចសម្ភាសន៍ថ្ងៃនេះយើងនឹងជជែកពិភាក្សាទៅលើប្រធានបទដែលតាក់ទងទៅនឹងសិល្បៈចម្រៀងថ្មីដែលមានការរួមបញ្ចូលជាមួយនឹងវប្បធម៌ល្ខោនខោលល្ខោនខោលដែលប្រជាពលរដ្ឋមួយចំនួនបានទទួលជ្រាបថាជាល្ខោនដែលសម្ដែងដោយតួបរិសុទ្ធនិងតែរឿងរាមកេរ្តិ៍មួយមុខហើយតួអង្គសំខាន់សំខាន់នឹងមានដូចជាព្រះរាមព្រះលក្ខណ៍នាងសីតាតួអង្គស្វាឬក៏តួអង្គយក្សជាដើមបទចម្រៀងមួយដែលមានចំណងជើងថាកំហុសរាមត្រូវបានចេញផ្សាយកាលពីពេលថ្មីៗនេះដែលមានការសម្រិតសម្រាំងដោយអ្នកនិពន្ធវ័យក្មេងព្រមដោយជាងដោយជាមួយនឹងតារាចម្រៀងវ័យក្មេងផងដែរដែលមានឈ្មោះថាទួសមុខ10ដើម្បីជួយជៀបជាមួយនឹងបទចម្រៀងនេះថាមានអត្ថន័យយ៉ាងណានាងខ្ញុំសូមឲ្យទស្សនិកជនទទួលស្នានៅបទចម្រៀងប្រមាណជា3នាទីនេះជាមុនសិនមុននឹងបន្តជាមួយនឹងកិច្ចសម្ភាសន៍高宁世大营家本东沙里少甜狂松ngom 1 Preswamay Thalang pi samrong Se da lo srong Ong lo le srei Tai yang chong rai Khung ខាងរូបស្រីក្នុងក្រុងលង្កាអង្អញជារៀងដងមានបារមីតែកម្មអប្រីឲ្យរៀងប្រោប្រាស្នេហានឹងដល់ហេសីអូនត្រូវក្រុងរៀងឃុំឃាំងកាយមិនដឹងសុងតុងយ៉ាងណាសេដានឹងរៀមទេថ្លៃធ្វើសឹកនឹងញាច្បាំងយករូបស្រីទូលំបាក្តីមិនអោយម៉ែសីសោកាលែបងអងសូមបីសង្ខាតស៊ូស្រោយកឈ្នះយេសាឲ្យបចាំចិត្តលើនាងសេដាអ្នកមកបដិញ្ញចំណងចងនិស័យនៃជីវិតចិននឹងចិនត្រង់ទាំងពីរយកនាងសេដាទៅឃុំរាប់ឆ្នាំឲ្យរៀមរងកម្មព្រោះនឹងមហាសិទ្ធិទ្រង់ព្រះកន្សែងនឹងរាល់រីថ្ងៃរលឹកសេដាខំធ្វើស្ពានឆ្លងហាសមុនទូអស់ដងគុំទូមរណាក៏រៀមសន្យាលះបងជំនុំពុំស្ដាយស្រណោះព្រះរាមនាងឆ្លងមហាសមុទ្របេះដូងមោះមុតមិនខ្លាចក៏អាធ្វើសឹកសង្គ្រាមជាមួយនឹងយក្សព្រោះអ្នកខ្លាំធំពីពេញលោកីលើកទ័ពពីណោពពួរស្ដេចស្វាប្រហាឲ្យបានច្បាំងគ្មានប្រណីដើម្បីមហេសីរបស់រាមរាធ្វើសឹកនឹងយេច្បាំងយករូបស្រីទូលំបាក្តីមិនអោយម៉ែសីសោកាលែបងអងអើយសូមបីសង្ខាតស៊ូស្រោះ
កឈ្នះយក្សាឲ្យបានរៀបបងខំហើយហ៊ីងសាច់ឆ្លងកាត់ព្រះអាគីមិនជាងជាសមអង្គតាមព្រះទីណៃលាលោកនេះគ្មាននារីណាសមងដូចសេដាចាអរគុណចំពោះបទចម្រៀងមួយបទនេះទាំងមានអត្តន័យនិងមានពីការពីរោះរណ្ដំនៅពេលនេះផងដែរវាគ្មិនរបស់យើងពីររូបបានស្ថិតនៅក្នុងស្ទូឌីយោរបស់យើងហើយនាងខ្ញុំសូមជម្រាបសួរតែម្ដងចាជម្រាបសួរលោកចាបាទជម្រាបសួរសុខសប្បាយធម្មតាទេបាទចាគូបញ្ជាក់ថាលោកគឺមនីយោដកមនីឌីយ៉ាម៉ង់ដែលគឺជាអតីតនៃសមាជិកក្រុម Definite ប៉ុន្តែបានបំបែកក្រុមរួចហើយទៅជាក្រុមមួយដែលមានឈ្មោះថាទូសមុខ10បាទចានេះគឺជាអ្នកនិពន្ធបទចម្រៀងដែលបទចម្រៀងអបាញ់មិញគឺកំហុសរៀមដែលគាត់ឈ្មោះថារតរៀងសីដែលបាននិពន្ធបទចម្រៀងនេះតាំងពីឆ្នាំ2015ចាសួស្ដីម្ដងទៀតចង់សួរទៅរតរៀងសីមុនគេដោយសារតែបទចម្រៀងមួយបទនេះដែលមានចំណងជាថាកំហុសរៀមហ្នឹងតើមានអត្ថន័យយ៉ាងណាដែរហើយមានគោលបំណងយ៉ាងម៉េចដែរបាទបទមួយនេះគឺអត្ថន័យគឺផ្ដោតទៅលើសាច់រឿងនៃល្ខោនខោលដែលបញ្ជាក់អំពីល្ខោនបុរាណរបស់យើងតែបាទត្រូវចិត្តសាបីតែត្រូវយើងផ្គត់ផ្គង់វាបាទគឺយើងខំប្រឹងអភិរក្សល្ខោនខោលនេះហើយនៅក្នុងអត្ថន័យរបស់បទចម្រៀងមួយនេះគឺតាក់ទងទៅនឹងរឿងស្នេហារវាងព្រះរាមនិងនាងសីតាដែលត្រូវបានយក្សពង្រត់ទៅបាទហើយព្រះរាមគាត់នឹកគឺនឹកនៅមហាសីរបស់ខ្លួនគាត់ចង់ច្បាំងជាមួយនឹងយក្សដើម្បីយកនាងសីតាមកវិញដើម្បីសាងស្នេហាជាមួយគ្នាប៉ុន្តែដល់ពេលដែលច្បាំងយកនាងសីតាមកដល់បាទគឺមកដល់នគរនៃក្រុងរាមវិញព្រះរាមវិញហើយស្រាប់តែទ្រង់គាត់មានចិត្តប្រច័ណ្ឌឃើញថាមហាសីរបស់ខ្លួននៅជាមួយនឹងយក្សយូរបាទគិតថាប្រហែលជាស្រឡាញ់គ្នាជាមួយនឹងយក្សមានស្នេហាជាមួយនឹងយក្សក៏ប្រច័ណ្ឌប្រច័ណ្ឌតែមហាសីរគាត់គឺអត់មានចិត្តក្បត់ជាមួយនឹងព្រះរាមទេទើបធ្វើឲ្យព្រះរាមនឹងគាត់ឲ្យមហាសីរសាក់ចិត្តបាទគឺសាក់ហើយគាត់ឆ្លងកាត់នៅព្រះអគីដល់ពេលបើសិនជាស្មោះគឺអត់ឆេះទេតែបើមិនស្មោះគឺឆេះតែនាងសីតាដែលជាមហេសីហ្នឹងគឺគាត់ឆ្លងកាត់ព្រះអគីអត់ឆេះទេគឺគាត់ស្មោះទើបទ្រង់មកគឺមានការសោកស្ដាយនិងសំណោះមកគឺសំណោះចាំមិនបានជាចាប់ផ្ដើមនៅក្នុងការនិពន្ធបទចម្រៀងហ្នឹងបាទគឺចាប់ផ្ដើមនិពន្ធបទចម្រៀងហ្នឹងគឺដោយសារតែបើវាតកតងនឹងរឿងបច្ចុប្បន្នដូចគ្នាបាទគឺដោយសារតែអានឹងយើងនិយាយមកទីក្នុងរបស់យើងវិញបាទគឺវាតកតងនឹងរឿងស្នេហាដែលខ្ញុំក៏ធ្លាប់មានស្នេហាហើយក៏ធ្លាប់មានការប្រច័ណ្ឌដូច្នេះមនុស្សនៅក្នុងលោកទាំងអស់គឺតែងតែមានការប្រច័ណ្ឌជាពិសេសគឺបរិសុទ្ធប្រច័ណ្ឌទៅខាងស្រីច្រើនជាងបាទនៅពេលដែលគាត់នៅលេងជាមួយមិត្តភក្តិឬមួយកដារលេងទៅញ៉ាំអីនៅខាងក្រៅជាមួយមិត្តភក្តិយើងប្រច័ណ្ឌតែយើងជាប្រុសវិញយើងកដារលេងច្រើនខុសច្រើនដែរចា៎ពីការប្រច័ណ្ឌអរគុណរៀងសីងាកទៅឌីយ៉ាម៉ង់វិញដែលសារតែមានបបិសោតបទចម្រៀងភាគច្រើនច្រើនតែរៀងរ៉េបហ៊ីបហបអីចឹងឥឡូវដូចជាបដូរបរិយាកាសទៅជាងបទលក្ខណៈរៀងទម្រង់បុរាណបន្តិចមានអារម្មណ៍បែបណាដែរខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តហើយប្លែកអារម្មណ៍បាទទីមួយដែលថាខ្ញុំសប្បាយចិត្តហ្នឹងគឺយើងធ្វើបទចម្រៀងសម័យច្រើនយើងអត់បានផ្សារភ្ជាប់ជាមួយវប្បធម៌ប៉ុន្តែពេលនេះយើងអាចធ្វើជាលក្ខណៈបទចម្រៀងហើយយើងផ្សារភ្ជាប់ជាមួយវប្បធម៌ដល់ពេលបត់យើងចេញទៅយើងទទួលបានការគ្រប់គ្រងអញ្ចឹងមានថាក្រុមរបស់ខ្ញុំ TM ថ្មីដែលយើងសេអសខ្មែរនៅក្នុងផេកគឺទូសមុខ10តែដល់ពេលយើងសេអសកាត់ជាភាសាអង់គ្លេសយើងដាក់ TM អញ្ចឹងមានន័យថាដល់ពេលដែលបត់ខ្ញុំចេញទៅគឺទទួលបានការគ្រប់គ្រងហើយយើងចំណេញទាំងពីរចំណេញទាំងគេឈ្មោះរបស់ក្រុមនិងឈ្មោះរបស់ខាងក្រុមខ្ញុំហ្នឹងហើយយើងអាចចំណេញទាំងវប្បធម៌យើងអាចផ្សព្វផ្សាយដល់សារយើងផ្សារភ្ជាប់ជាមួយនឹងល្ខោនខោលដែលបច្ចុប្បន្នជាប្រមួយចំនួនគាត់ស្គាល់និងយុវវ័យដែលជំនាន់ក្រោយក៏អត់សូវយល់លើព្រោះបើសិនយើងនិយាយរបាំបុរាណខ្មែរយើងមានច្រើនមែនតើណាស់តែល្ខោនខោមួយដែលពួកគាត់ដឹងថាពេលខ្លះមិនក៏នាងសីតាស្លៀកពាក់ឬតែងជាប្រុសទេអញ្ចឹងមានថាក្នុងរបាំល្ខោនខោហ្នឹងគឺតួប្រុសទាំងអស់គាត់ថាមិនក៏នាងសីតាមិនក៏មិនយកតួស្រីអញ្ចឹងសិតតែមានបែបផែនរបស់គេសាច់រឿងរបស់គេហើយនឹងមានគោលការណ៍ដែលថា
មិនបានជាមិនយកទួស្រីត្រូវយកទួប្រុសអញ្ចឹងណាអញ្ចឹងខ្ញុំក៏សប្បាយចិត្តនៅពេលដែលគាត់ផលិតបទនេះឡើងមកដែលយើងអាចផ្សារភ្ជាប់ជាមួយនឹងវប្បធម៌ផងដែរហើយយើងច្រៀងទៅក៏រៀងលំបាកដែរដោយសារពីមុនយើងរ៉េបញាប់លក្ខណៈយើង freestyle របស់ខ្លួនឯងដល់ពេលគាត់ធ្វើមកក្រោយនេះយើងធ្វើជាលក្ខណៈរ៉េបតាម melody ច្រៀងវិញយើងរ៉េបមានផលវិបាកខ្លះដែរវិបាកពិបាកដែរបាទពិបាកមួយថាបើសិនយើងរ៉េបបទញាក់យើងរ៉េបទៅលក្ខណៈថា freestyle តាមភ្លេងប៉ុន្តែពេលយើងរ៉េបជាមួយនឹងបទស្លូភ្លេងមួយមួយបែបនេះគេហៅថារ៉េបតាម melody melody ដែលគាត់ជាអ្នកដាក់មកហ្នឹងគឺយើងត្រូវរបៀបរ៉េបហើយមិនមែនរ៉េប freestyle ទេណារ៉េបតាម melody ដូចច្រៀងអញ្ចឹងតែជារ៉េបបាទអញ្ចឹងវារៀងពិបាកដែរក្នុងការហាត់សមវាបាទគេថាពេលតម្រង់ច្រៀងហ្នឹងដូចរៀងពិបាកដែរចុះអំពីការសម្ដែងនៅវីដេអូ MV វិញមានការសម្ដែងដូចថាអំបញ្ញមិញគឺវីដេអូហ្នឹងគឺបង្ហាញអំពីឈុតឆាកក្បាច់នីមួយៗនៃល្ខោនខោលបាទរៀងពិបាកដែរទេហើយមានអ្នកបង្ហាត់ដែរទេពិបាកព្រោះនៅពេលដែលគាត់និពន្ធឡើងមកហើយយើងចងក្រងធ្វើជា MV ហ្នឹងគឺយើងបានតាក់ទងទៅខាងសាលាវិចិត្រសិល្បៈរួចអ្នកជំនាញដែរក្នុងល្បាំល្ខោនខោលហ្នឹងហើយនៅក្នុងក្រុមរបស់ខ្ញុំហ្នឹងខ្ញុំឌីយ៉ាម៉ងជាមួយនឹង Mr. K 2នាក់ហ្នឹងហើយជាមួយនឹងរ៉ាក់ដាំងសៃហ្នឹងគឺយើងធ្វើដំណើរតាក់ទងទៅដល់គេហដ្ឋានរបស់គាត់ដើម្បីរៀបចំសម្លៀកបំពាក់ក៏ដូចជាត្រូវការបង្ហាត់ពីអ្នកជំនាញផ្ទាល់ព្រោះនៅពេលយើងថតយើងស្លៀកពាក់ហើយយើងមិនមែនចេះតែលើកដៃលើកជើងចង្អេងចង្អាងគេត្រូវមានទម្រង់នៃការលើកកម្ពស់ណាដាក់ដៃកម្ពស់ណាកាយវិការហ្នឹងគឺត្រូវគាត់ហាត់បង្ហាត់យើងហើយដល់ពេលដល់ថ្ងៃថតហ្នឹងគឺគាត់មានអ្នកជំនាញមកតាមដើម្បីរៀបឲ្យយើងដើម្បីងាយស្រួលកុំឲ្យខុសក្បាច់ខុសអីចឹងបាទអរគុណច្រើនឌីយ៉ាម៉ងងាកទៅរាំងសៃវិញចង់ដឹងថាតើបទចម្រៀងមួយបទនេះអ្វីដែលជាលក្ខណៈពិសេសដើម្បីតាក់ទាញទៅដល់អ្នកដែលគាត់បានស្ដាប់ហើយគាត់មានអារម្មណ៍ល្អបាទលក្ខណៈពិសេសនៃបទចម្រៀងមួយនេះគឺយើងតាក់ទងទៅនឹងបាទសាច់រឿងបាទភាគច្រើនខ្ញុំបានមើលនៅក្នុងបណ្ដាញ YouTube តែពួកខ្ញុំបានផុសនៅអាប់ឡូតនៅបទចម្រៀងមួយនេះគឺអ្នកដែលខមមិនក៏ចូលខមមិនមកគឺគាត់ថារឿងហ្នឹងក៏អត់ដែរមើលសោះមានក្មេងជំនាន់ក្រោយគឺគាត់ថាអត់ដែរមើលសោះប៉ុន្តែនៅពេលដែលស្ដាប់បទចម្រៀងគឺគាត់សម័យបាទនេះគឺជាលក្ខណៈពិសេសនៃបទចម្រៀងគឺគាត់ស្ដាប់ដូចរឿងនិទានអញ្ចឹងគឺគាត់សម័យឃើញដល់សាច់រឿងហ្នឹងអ្នកខ្លះគាត់ឈឺចិត្តជំនួសអ្នកខ្លះក៏ប្រចាំជំនួសអ្នកខ្លះគាត់ខឹងព្រះរាមទៀតដោយសារតែរឿងអីគាត់បែកគ្នាយូរហើយគាត់អញ្ចឹងក៏ប្រចាំដែរបាទយើងបើបញ្ជាក់ទៅគឺសាច់រឿងហ្នឹងព្រះរាមជាមួយនឹងនាងសីតាបែកគ្នាដល់14ឆ្នាំអូ14ឆ្នាំបាទតើគាត់មកធ្វើសឹកបាននាងសីតាវិញអញ្ចឹងទៅអ្នកដែលគាត់តាមដានស្ដាប់នៅបទចម្រៀងហ្នឹងគាត់ថាអីប្លែកណាស់គឺគាត់ស្ដាប់ក៏មានអារម្មណ៍ថានៅក្នុងសាច់រឿងហ្នឹងដែរបាទនេះជាចំណុចពិសេសចុះបទហ្នឹងតើរៀងសីចំណាយពេលប្រហែលមិញនឹងប្រាប់ថាតាំងពី2015ហេតុអីក៏ចំណាយពេលយូរមែនក្នុងការនិពន្ធបទចម្រៀងមួយបទហ្នឹងតើអាចដើរតន់ទីផ្សារនៃបទចម្រៀងបានអត់បើសិនជារយៈពេលយូរអញ្ចឹងបាទដំបូងគឺខ្ញុំចាប់ផ្ដើមសរសេរហ្នឹងគឺមិនទាន់ចាប់ផ្ដើមរឿងសាច់រឿងរបស់ព្រះរាមទេគឺដំបូងខ្ញុំសរសេរជាសាច់រឿងផ្ទាល់របស់យើងគឺមនុស្សបច្ចុប្បន្នប៉ុន្តែនៅពេលនេះការមកបឹកហ្នឹងគឺខ្ញុំចូលចិត្តអានសភៅមកចូលចិត្តអានសភៅរឿងនិទានរឿងព្រះរាមបាទគឺរឿងរាមកេរ្តិ៍ដល់ពេលហើយគឺចាប់ផ្ដើមមានអារម្មណ៍ថាសាច់រឿងវាស្រដៀងជាមួយនឹងរឿងខ្លួនឯងតែស្រដៀងជាមួយនឹងរឿងបច្ចុប្បន្នក៏មានកំណត់ចាប់ដើមសរសេរហ្នឹងហ្មងទៅហើយបទចម្រៀងក៏ចាប់ដើមលេងជាមួយនឹងហ្គីតាមកខ្ញុំចេះលេងហ្គីតាតិចតិចគឺចាប់ដើមសាកល្បងលេងភ្លេងមានអារម្មណ៍ថាចូលគ្នានៅពេលដែលចូលគ្នាគឺចាប់ដើមសរសេរតាំងពីយូរហ្នឹងហើយតែអត់ទាន់រកឃើញបាទគឺខ្ញុំអាចច្រៀងបានបាទធ្វើសលេងខ្ញុំអាចទៅរួចខ្ញុំក៏បានជួបនឹងបងបងពីរនាក់ដែលខ្ញុំស្គាល់ពួកគាត់យូរដែរហើយខ្ញុំឃើញថាគាត់មានម្នាក់ជា vocal ម្នាក់ជា rap ដូចចឹងទៅក៏ចាប់ផ្ដើមឲ្យទៅពួកគាត់ច្រៀងតាមដងហើយឃើញថាគាត់ច្រៀងបានហើយរយៈពេល2ឆ្នាំហ្នឹងគឺវាយូរមែនដោយសារតែការហ្នឹងនៅរអ្នកច្រៀងអត់ទាន់បានចាហើយចឹងអ្វីដែលជាផែនការជាបន្ទាប់តាមបីផលិតនៅបទចម្រៀងថ្មីបន្ថែមទៀតតាក់ទងជាមួយនឹងវប្បធម៌ទៀតហើយរយៈពេលរៀងលឿនជាងហ្នឹងអ្វីដែលជាផែនការបន្ទាប់ផែនការបន្ទាប់គឺខ្ញុំនឹងនិពន្ធបាននិពន្ធបទចម្រៀងចំនួន2បទទៀតហើយបាទគឺផែនការបន្ទាប់មកគឺបទចម្រៀងនឹងគឺតាក់ទងជាមួយនឹងរឿងល្ខោនខោលនេះគ្នាបាទគឺទាំង2បទតែម្ដងប៉ុន្តែគឺសាច់រឿងគឺខុសគ្នាពីរឿងរាមកេរ្តិ៍ព្រោះរសារតែរឿងរាមកេរ្តិ៍យើងដកស្រង់តែរឿងក៏ប៉ុន្តែរឿងរាមកេរ្តិ៍មានច្រើនឈុតមានច្រើនឆាកតែខ្ញុំដកស្រង់តែវគ្គព្រះរាមជាមួយនឹងនាងសីតាជាមួយនឹងយក្សឯងប៉ុន្តែសម្រាប់រឿងបាទគឺបទចម្រៀងក្រោយគឺមានបាទខ្ញុំប្រហែលមកហៅចំណងជើងតិចគឺបទទី1គឺយក្សយំបាទគាត់មកទៀតឈ្មោះយក្សយំបានតែយើងឃើញថាយក្សគាត់កាចប៉ុន្តែគាត់យំអាហ្នឹងគឺយើងបង្កប់នូវអត្ថន័យនៅក្នុងហ្នឹងហើយមួយទៀតគឺតាក់ទងជាមួយនឹងរបាំងមុខបាទគឺរបាំងមុខល្ខោនដែលអ្នកដែលរមល្ខោនខោលគឺគាត់យល់ហើយតាក់ទងជាមួយនឹងមូលហេតុអីបានបរោះគាត់មានតែល្ខោនខោលមានតែបរោះចាអរគុណអរគុណរៀងសៃងាកទៅឌីយ៉ាម៉ងវិញដែលសារតែជាតារាចម្រៀងមួយរូបដែរ
បន្តែចង់និយាយអំពីសកម្មភាពជាបន្តបន្តថាតើយើងនឹងមានកម្រងអីទៀតក្នុងដោយសារគាត់ប្រាប់មិញហើយថាគាត់នឹងមានបទចម្រៀងថ្មីក្នុងនាមជាអ្នកចម្រៀងអ្វីដែលជាការត្រៀមខ្លួនទុកជាមុនសម្រាប់ការបកស្រាយនៅបទចម្រៀងថ្មីថ្មីទៀតបាទសម្រាប់ខ្ញុំផ្ទាល់គឺយើងបានត្រៀមខ្លួនហើយក៏បានរៀបចំជាមួយរដ្ឋអង្គស័យជាមួយនឹងលោកខេដែរតើតោងនឹងគឺគាត់រដ្ឋអង្គស័យគឺគាត់បានបោះជា lyric បទចម្រៀងនិង melody ហើយយើងបានតែឲ្យក្រុមការងារផលិតរៀបចំរួចហើយយើងបានត្រៀមខ្លួនហើយហើយយើងក៏ជួបជាមួយនឹងផលវិបាកក្នុងការផលិតដែរព្រោះនៅពេលរសារបទនេះខ្ញុំធ្វើមកដោយមិនមានលីឡំជាមួយនឹងភ្លេងខ្មែរបាទខ្ញុំក៏ជាការសោកស្ដាយញាប់ពួកខ្ញុំដែរយើងធ្វើបទដែលលីឡំជាមួយវប្បធម៌ប៉ុន្តែយើងអត់បានលីឡំជាមួយនឹងឧបករណ៍ភ្លេងខ្មែរប៉ុន្តែនៅបទក្រោយៗនេះគឺយើងបានរៀបចំហើយយើងនឹងអាចសៀតជាមួយនឹងឧបករណ៍ភ្លេងខ្មែរដែលឧបករណ៍ភ្លេងខ្មែររបស់យើងមានភាពអំឡងលោចមែនតើតែអាចការផលិតនេះខ្ញុំវាយឺតមិនបានដាក់ចូលសោកស្ដាយអញ្ចឹងខ្ញុំបានត្រៀមខ្លួនហើយហើយនៅបទក្រោយៗគឺយើងបទចម្រៀងយើងលាយឡំជាមួយវប្បធម៌ហើយសំបីភ្លេងក៏យើងយកភ្លេងសម័យលាយជាមួយនឹងភ្លេងបុរាណយើងផងដែរបទចម្រៀងហ្នឹងប៉ះសិនភាគច្រើនគឺមានការបង្ហោះចូលនៅក្នុងបណ្ដាញ YouTube តើថ្ងៃអនាគតមានការផលិតជា CD ឬក៏ VCD អីដើម្បីដាក់លក់នៅក្នុងទីផ្សារដែរអត់ទេគម្រោងជាការផលិតក្នុង CD ដាក់លក់ទីផ្សារគឺខ្ញុំអត់មានគម្រោងទេគឺយើងផលិតតែក្នុង YouTube និងបណ្ដាញ Facebook ព្រោះខ្ញុំជឿថាវាលឿនជាងអ្នកទៅទិញ CD ព្រោះគាត់ខ្ញុំផលចូល YouTube ភ្លាម Facebook ភ្លាមគឺគាត់អាចបើកក្នុងទូរស័ព្ទដៃរបស់គាត់គាត់អាចមើលភ្លាមបានហើយចាអ្វីដែលជាភាពចំណេញពេលដែលយើងផលិតបទចម្រៀងមួយយើងប្រកាសជារហចំណូលសម្រាប់ខ្លួនឯងសេដ្ឋកិច្ចដែរបាទអានឹងគឺយើងអាចនិយាយបានថាក៏ជាចំនួនដែរជាចំនួនតែខ្ញុំអាចនឹងផ្សារភ្ជាប់ជាមួយនឹងវប្បធម៌អញ្ចឹងនៅពេលដែលខ្ញុំធ្វើចំនួននឹងគឺខ្ញុំធ្វើបទរបស់ខ្ញុំឲ្យទទួលបានជោគជ័យការគ្រប់គ្រងខ្លាំងគឺខ្ញុំអាចរកទីផ្សារនៅសំដែងនៅតាមកម្មវិធីផ្សេងផ្សេង concert ផ្សេងផ្សេងឬក៏តាមស្ថានីយ៍ទូរទស្សន៍ផ្សេងផ្សេងយើងអាចយកថវិកានឹងមកផលិតជាបទចម្រៀងបន្តទៀតគ្រាន់តែយើងសៀតការធ្វើបទចម្រៀងជា business របស់យើងនឹងយើងផ្សារភ្ជាប់ជាមួយវប្បធម៌យើងចំណេញទាំងពីរបាទចាអរគុណដែលសារតែពេលវេលារបស់យើងមិនជាច្រើនអីណាស់ណាទេអញ្ចឹងសូមឲ្យរៀងសេះជួយបង្ហាញជាសារចុងក្រោយមកថាក្នុងនាមជាអ្នកនិពន្ធមួយរូបដែលបែបជា original ឬក៏មិននិពន្ធចា៎ថានិពន្ធដល់ខ្លួនឯងចាមានសារអីដើម្បីបង្ហាញជូនទៅដល់ទស្សនិកជនបាទគឺខ្ញុំមានបាទគឺសារចែកជូនដល់អ្នកនិពន្ធគ្រប់គ្រប់បាទគឺដំបូងគឺដោយសារតែបទនេះយូរឆ្នាំហើយខ្ញុំមកបានបញ្ចេញគឺដោយសារតែចិត្តខ្ញុំគឺអត់ហ៊ានបញ្ចេញអត់ហ៊ានបញ្ចេញស្នាដៃអត់ហ៊ានបង្ហើបនៅបាទគឺការនិពន្ធរបស់ខ្លួនឯងក៏ប៉ុតខ្ញុំចង់ឲ្យអ្នកនិពន្ធទាំងអស់គ្នាអ្នកដែលគាត់លាក់មុខបាទគឺគាត់មិនហ៊ានបញ្ចេញស្នាដៃខ្លួនឯងក៏ប៉ុតយើងមានអ្វីថ្មីយើងហ៊ានបង្ហាញតែពេលដែលយើងបង្ហាញក៏ប៉ុតដំបូងខ្ញុំអត់គិតថាមានអ្នកគ្រប់គ្រងដល់ច្រើនហ្នឹងនេះទេបាទឥឡូវចិត្តបានបាទគឺចិត្តបានពលានបាទទៅហើយហើយខ្ញុំសង្ឃឹមថាអ្នកនិពន្ធទាំងអស់បាទគឺគាត់បង្ហាញស្នាដៃខ្លួនឯងទោះយើងគិតថាល្អមិនល្អនៅពេលដែលយើងបង្ហាញមកគឺមតិរបស់មហាជនគាត់ជាអ្នកបាទគឺវិនិច្ឆ័យហើយគាត់នឹងគ្រប់គ្រងហើយខ្ញុំសង្ឃឹមថាបាទវប្បធម៌របស់ខ្មែរយើងជាពិសេសគឺល្ខោនខោលដែលតាក់ទងជាមួយនឹងរឿងបុរាណរបស់ខ្មែរយើងនឹងផ្សព្វផ្សាយបាទគឺមិនត្រឹមតែប្រទេសខ្មែរនឹងផ្សព្វផ្សាយទូទាំងពិភពលោកតែម្ដងបាទចាអរគុណចាត់អ៊ីយ៉ាហ្មងមានអ្វីជាសារចុងក្រោយបាទជាចុងក្រោយខ្ញុំក៏សូមបញ្ចេញសារបន្តខ្លួនដែរតាក់ទងជាមួយការផលិតបទបែបនេះខ្ញុំជឿថាវាមិនមានការខាត់បងអីចំពោះការផលិតបទចម្រៀងបទយើងគ្រាន់តែផ្សារភ្ជាប់បទចម្រៀងរបស់យើងនៅពេលដែលយើងផលិតយើងអាចផ្សារភ្ជាប់ជាមួយនឹងវប្បធម៌យើងមិនបដោតទៅលើតាក់ទងល្ខោនខោលវប្បធម៌អ្វីក៏ដោយយើងផ្សារភ្ជាប់ដូចជាអត្តសញ្ញាណដូចជាសំលៀកបំពាក់ឬក៏ជាប្រាំងប្រាសាទអេផ្សេងផ្សេងយើងលាយឡំចូលហ្នឹងយើងបញ្ចេញទៅគឺបណ្ដាញ YouTube វាទលំទលាយ Facebook ទលំទលាយគឺអាចឲ្យបណ្ដាបរទេសឬជនជាតិបរទេសគាត់អាចឃើញនៅក្នុង YouTube ឬយើងអាចចែកលើវប្បធម៌របស់ខ្មែរយើងផងដែរអញ្ចឹងយើងក៏សូមឲ្យអ្នកនិពន្ធក៏ដូចជាអ្នកផលិតឬក៏ជា Director ឯហ្នឹងគាត់អាចនឹងផ្សារភ្ជាប់បន្តិចបន្តិចទៅយើងអាចផ្លែកហើយចំណេញអាចខុសផ្លែកហើយចំណេញទាំងអស់បាទអរគុណច្រើនឌីយ៉ាម៉ងនិងរៀងសេចំពោះការចំណាយពេលវេលានៅថ្ងៃនេះហើយទស្សនិកជនយើងសូមឲ្យបន្តគាំទ្រនៅស្នាដៃបន្ថែមទៀតតាក់ទងជាមួយនឹងស្នាដៃកូនខ្មែរនិងបទចម្រៀងដែលតាក់ទងទៅនឹងវប្បធម៌ខ្មែរនេះពេលនេះនាងខ្ញុំសូមបិទបញ្ចប់ជាមួយគិតសម្ភារសូមទស្សនានៅព័ត៌មានជាបន្តបន្តទៀតចា៎